ស្វាគមន៍មកកាន um ់ Flash New on Drachien ມັນទាន់ដឹងថាលទ្ធផលសង្គ្រាមទៅជាយ៉ាងណាផងនោះខ្លាចចាស់ចង្កូមមមរអាមេរិកកាំងគឺលោកប្រធានាធិបតី Joe Biden បានបោះពាក្យសម្ដីក្តែងក្តែងរួចហើយថាអាមេរិកនឹងហើយគឺជាអ្នកដែលជួយអ៊ុយក្រែនឲ្យកាច់បំបាក់ចង្កូមខ្លាឃុំតកោចលោក Vladimir Putin ហើយថាជំនួយយោធាគឺជាវិនិយោគផ្ទាល់ក្នុងប្រជាធិបតេយ្យ ប្រធានអ្នកតបដីចាស់វសារអាមេរិក <lang> ាំងរូបនេះបានថ្លែងឌឺដងលោកពូទីនដោយមិនក្រែងរអាលសំបីតែបន្តិចសោះខណៈដែលលោកចោះទៅពីនិតការផលិតមីស៊ីលប្រឆាំងរថក្រោះ Javelin ដោយផ្ទាល់តែម្ដងកាលពីថ្ងៃអင်္ဂាម្សិលមិញមីស៊ីលប្រឆាំងរថក្រោះ Javelin នេះហើយដែលក្រុមប្រទេសលោកខាងលិចនោមគ្នាផ្អើទិញឈូឈក្រោយមើលឃើញថាវាទទួលបានជោគជ័យយ៉ាងសម្បើមណាស់ក្នុងការបាញ់កម្ទេចរថក្រោះរបស់រុស្ស៊ីឲ្យខ្លាចជាផេះនៅពេលកន្លងមក ថ្លែងនៅរោងចក្រផលិតអាវុធដែលមានឈ្មោះថាលោកហេមមទីននៅរដ្ឋអាឡាបាម៉ាលោកជូបៃដិនបានមានប្រសាសន៍នៅក្នុងសម្រងសម្ដីដើមបែបនេះថាមួយផ្នែកធំនៃផលដែលតបអុយក្រៃអាចបំបត្តិតបរុស្ស៊ីឲ្យបរាជ័យគឺដោយសារតែអាមេរិកជួយពីក្រៅរួមជាមួយនឹងដៃគូសម្ពន្ធមិត្តរបស់យើងលោកជូបៃដិនបានឆ្លៀតឱកាសចោះទៅដល់រោងចក្រផលិតអាវុធផ្ដាល់ គឺតាមបីជំរុញឲ្យសភាអាមេរិកអនុម័តយល់ព្រមលើសំណើរបស់លោកដែលស្នើសុំកញ្ចប់ថវិកាមានចំនួន33,000,000ដុល្លារអាមេរិកបន្ថែមទៀតជួយដល់អូក្រែននៅក្នុងនោះជាង20,000,000ដុល្លារសម្រាប់ប្រាស្រ័យក្នុងចំណុយយោធាដោយលោកបានលើកឡើងយ៉ាងដូចនេះថាចំណុយយោធាគឺជាការវិនិយោគផ្ដោតតាមបីការពៀលលទ្ធិប្រជាធិបតេយ្យបើទៅបីជាយ៉ាងណាមានតែរងចាំមើលទេថាតើចំណុយយោធារបស់អាមេរិកនិងសម្ព័ន្ធមិត្ត ក <smol Alcohol Physical Patriots> <iaitu> so ៏ជិមមានប្រសិទ្ធភាពដូចលោកជូបៃដិនអះអាងឬក៏យ៉ាងណាព្រោះថាសង្គ្រាមมันតวนបានបញ្ចប់ទេហើយមួយយ៉ាងវិញទៀតលោកវ្លាដីមៀពូទីនហៅការប្រយុទ្ធគ្នាក្នុងពេលនេះ ត្រឹមតែជាការប្រតិបត្តិការពិសេសតែប៉ុណ្ណោះហើយលោកអាចនឹងប្រកាសសង្គ្រាមពេញទីតាមម្ដងនៅថ្ងៃទី9ខែឧសភាខាងមុខអញ្ចឹងមានតែចាំមើលទេថាតារុស៊ីនឹងបើកការវាយប្រហារលើអ៊ុយក្រែនក្នុងទំហំប៉ុណ្ណាទៅទៀតកណះដែលអ៊ុយក្រែនទទួលបានអាវុធពីអាមេរិកដលដៃយ៉ាងសន្ធឹកសន្ធាប់ត្រៀមរងចាំរួចជាស្រេចទៅហើយនោះដោយឡែកសម្រាប់អ៊ុយក្រែនវិញឱ្យលើនេះបានប្ដូរភាសាថ្មីសម្រាប់សង្គ្រាមហើយដែលហៅទៅហ៊ានរុស៊ីថាគឺជាក្រុមតិហ៊ានបៃសាច់ដែលគ្មានច្បាប់ទុំលំ។ រុស្ស៊ីកំពុងតែវាយប្រហារទីក្រុងនេនេទូតាំងប្រទេសអ៊ុយក្រែនទាំងអារម្មណ៍កំពុងតែវល់វល់ខ្លាំងក្រៅខើញអ៊ុយក្រែនទទួលបានជោគជ័យក្នុងការចម្លៀសជនស៊ីវិលបានចំនួន156នាក់ចេញពីទីក្រុងម៉ារីយ៉ាប៉ូលទៅកន្លែងដែលមានសវត្ថិភាពនេះគឺជាសម្ដីចេញពីមាត់របស់ប្រធានាធិបតីបេដុងដៃសាលែនស្គីលោកសាលែនស្គីបានថ្លែងនៅក្នុងសន្រកាននៅក្នុងសំរងសម្ដីដើមទាំងយុបបែបនេះថា ទីក្រុងផ្សេងផ្សេងរបស់អ៊ុយក្រែនបានខ្លាចជាគោដៅវាយប្រហារម្ដងទៀតពីសំណាក់ទីហ៊ីនរុស្ស៊ីដែលប្រើសត្វតែក្របមីស៊ីលនិងក្របប្លោងលោកបានបន្តថាការវាយប្រហារក្នុងទ្រង់ទ្រាយបែបនេះលើទីក្រុងល្វីវទីក្រុងវិនេស៊ីយ៉ានំបនគីវនិងដំបនផ្សេងទៀតក៏ដូចជាដំបនអូឌីសានិងដំបនកាគីវជាដើម បានបង្ហាញយ៉ាងច្បាស់ថាវាមិនមែនជាកូដដាក់ចំបងនៃប្រតិបត្តិការពិសេសនោះឡើយតើរុស្ស៊ីបានអ வை មកវិញក្នុងការវាយប្រហារលើទីក្រុងហ្សាកាប៉ារីយ៉ាហើយឥឡូវរុស្ស៊ីកំពុងតែប្រើអំណាចដែលអត់បានផលពីព្រោះมันអាចបំផាក់អ៊ុយក្រែនបានទេដោយឡែកនៅក្នុងទីក្រុងម៉ារីយ៉ាប៉ូលក្រៅរុស្ស៊ីបើកការវាយប្រហារយ៉ាងចាស់ដៃលើរោងចាក់ស្លោដៃអារស្តែលកាលពីថ្ងៃអង្គារនោះឥឡូវនេះការជំលឿនមនុស្សបានបន្តឡើងវិញហើយនៅក្នុងថ្ងៃពុធនេះដោយបើកច្រកចំនួន4ដើម្បីភៀសខ្លួនទៅកាន់តំបន់ ផ្សេងអាក្យរដ្ឋអាញាអ៊ុយក្រែនបានចោតប្រកັນរុស្ស៊ីថា ប្រើប្រាស់ការរំលោភបំពានភ្លើងភេទជាស្នៀតនៅសង្គ្រាមហើយបានហៅប្រធានាធិបតីសម្ដីមុតជិតហានលោកវ៉ាឡាឌីមៀពូទីនថាជាអ ுக ្រិតជនសង្គ្រាមប្រចាំសតវតីទី21តែម្ដងលោកស្រីអ៊ីរ៉ាណាបានលើកឡើងយ៉ាងដូចនេះពេលចော့ទៅពិនិត្យស្ថានភាពនៅក្នុងទីក្រុងអ៊ីពីនដែលស្ថិតនៅក្បែររដ្ឋនីគាវកាពីត្ថ្ងៃអังกฤษអាក្យរដ្ឋអាញាអ៊ុយក្រែនរូបនេះបានលើកឡើងថាឥឡូវអ៊ុយក្រែនកំពុងតែប្រមូលព័ត៌មានពាក់ព័ន្ធទៅនឹងការចោតប្រកាសអំពីការរំលោភនិងការធ្វើទរណកម្មនឹងអ ுக ្រិតកា សំង្រ្គាមផ្សេងផ្សេងទៀតដែលប្រព្រឹត្តដោយកងយោធារបស់រុស្ស៊ីហើយលោកស្រីបានបន្តថាការចោតប្រក័នខាងលើរួមមានការចាប់រំលោភស្ត្រីក្មេងៗបរោះបរោះហើយសំបីតែមនុស្សចាស់ក៏មិនលើកលែងដែរពេលក្រុមអ្នកកាសែតចូលថាតារុស្ស៊ី ពិតជាមានចេតនាប្រាស្រ័កការចាប់រំលោភជាយុទ្ធសាស្ត្រក្នុងសង្គ្រាមមែនដែរឬយ៉ាងណានៅពេលនោះលោកស្រីបានឆ្លើយដោយមិនស្ទាក់ស្ទើរបែបនេះថាខ្ញុំជឿជាក់ថាវាប្រកបជាយុទ្ធសាស្ត្រដោយឡែកពពាន់ទៅនឹងលោកប្រធានាធិបតីពូទីនវិញលោកស្រីបានលើកឡើងថាប្រធានាធិបតីរុស្ស៊ីរូបនេះគឺជាមេបញ្ជាការនៃกองតពរុស្ស៊ីហេតុដូច្នេះលោកគឺជាអ្នកដែលត្រូវទទួលខុសត្រូវចំពោះអ្វីដែលបានកើតឡើងហើយនិយាយឲច្បាស់ទៅលោកពូទីនគឺជាមេអ ுக ្រិតជនសង្គ្រាមប្រចាំទស្សវតី21នេះតែម្ដង បាទទៅបីជាយ៉ាងណានាយកកឡោកមករុស៊ីបានលើកឡើងរួចហើយថាទិហេតុរបស់ខ្លួនមិនដែលផ្ដោតគោលដៅលើជនស៊ីវិលនោះឡើយហើយរឿងទាំងអស់សិតតែអ៊ុយក្រែនជាអ្នកប្រដិតឡើងទាំងអស់កងតបអាកាសរុស៊ីបើកការវាយប្រហារទីតាំងយោធាបានចំនួន39កន្លែងនៅក្នុងប្រទេសអ៊ុយក្រែនកាលពីថ្ងៃអង្គារលីបាយងតាមការអាងរបស់ក្រសួងការពារចាររុស៊ីដែលត្រូវបានដកស្រង់យកមកចប់ផ្សាយដោយភ្នាក់ងារសារព័ត៌មានរុស៊ីដែលមានឈ្មោះថា TASS ដំមស្នៃតូអ៊ីហ្គូកសិនសិនកោបានប្រាប់ភ្នាក់ងារសារព័ត៌មាន TAS យ៉ាងដូចនេះថានៅក្នុងចំណោមទីតាំងទាំង39កន្លែងមាន2កន្លែងជាទីបញ្ជាការហើយក្រៅពីនេះជាកន្លែង Stock អាវុធរបស់កងតពុយអ៊ុយក្រែនហើយនៅក្នុងតំបន់លីមែននិងតំបន់ក្រាមតុក នឹងតំបន់កាមីហ្សิกាកងយោធារុស្ស៊ីក៏កំទេចបានស្ថានីយ៍រ៉ាដាចំនួន4កន្លែងឃ្លាំងអាវុធបានចំនួន6កន្លែងនិងស្ថានីយ៍រ៉ាដាបង្កើតឡើងដោយអាមេរិក1កន្លែងផងដែរដោយឡែកនៅក្នុងតំបន់ដូណេតវិញអាជ្ញាធរអ៊ុយក្រែនបានអះអាងថាមានជនស៊ីវិល21នាក់បានស្លាប់និង27នាក់ផ្សេងទៀតបានរងរបួសដោយសារតែការប្លន់គ្រាប់ពីសំណាក់កងយោធារបស់រុស្ស៊ីលើតំបន់ភាគខាងកើតមួយនេះ ហើយនេះគឺជាទួលលេខជនស៊ីវលស្លាប់ច្រើនបំផុតបើគិតចាប់តាំងពីពេលដែលរុស្ស៊ីបើកាវាយបាហាលើស្ថានីយ៍រថភ្លើងដែលបដិជីវិតមនុស្សអស់59នាក់នៅក្នុងទីក្រុងកាមាតុកនៃពេលកន្លងមកលោកអូឡាឈូលអតិកាល្មងបានលើកឡើងការពីថ្ងៃអង្គារថា មាននរណាអាចសន្និដ្ឋានបានទេថារុស្ស៊ីនឹងបង្កវិបហាប្រទេតដីទីនេះបើឲលឺរុស្ស៊ីហ៊ានបំពេញច្បាប់អន្តរជាតិទៅឈ្លានពានអ៊ុយក្រែនហើយនោះលោកអូឡាសូលបានថ្លែងបន្ទោថាការឈ្លានពានរបស់រុស្ស៊ីទៅលើអ៊ុយក្រែនគឺបំពេញច្បាប់ក្រៅសង្គ្រាមលោកលើកទី2ហើយវាបានបង្ខំឲ្យបណ្ដាប្រទេសអឺរ៉ុបខិតខំពង្រឹងយុទ្ធសាស្ត្រការពិជាតិរបស់ខ្លួនកាន់តែរឹងមាំបន្ថែមទៅទៀតហើយថាអាឡឺម៉ង់នឹងគ្រប់គ្រងប្រទេសហ្វាំងឡង់និងស៊ុយអែតប្រសិនបាប្រទេសទាំងពីរសម្រាប់ជិតចូលរួមជាមួយនឹងបកសម្ព័ន្ធយោធារបស់ NATO លោកអូឡាសូល បានប្រាប់អ្នកកសែតបន្ទាប់ពីទទួលស្វាគមន៍មេដឹកនាំຝាំងឡុងនៅសុយអែតអមឡុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីនាយភៀសខាងជើងទីក្រុងប៊ែកឡាំងយ៉ាងដូចនេះថា ប្រសិនបាប្រទេសទាំងពីរសម្រាប់ចិត្តថាគួរតែចូលរួមជាមួយនិង NATO អញ្ចឹងសូមជឿជាក់ចោះថាមានយើងជាអ្នកគ្រប់គ្រងយ៉ាងពេញទំហឹងរីឯលោកស្រីសណាម៉ារិននាយរដ្ឋមន្ត្រីហ្វាងឡុងបានលើកឡើងថាស្ថានភាពរបស់សហភាពអឺរ៉ុបលើរុស្ស៊ីគួរតែពង្រឹងបន្ថែមទៀតចំណែកឯលោកស្រីអាន់ដឺសិននាយរដ្ឋមន្ត្រីស៊ួយអែតវិញបានបដិញ្ញាថាប្រទេសរបស់លោកស្រីនឹងបន្តកត់ចំណាយលើវិស័យការពិជាតិ២%បន្ថែមទៀតនៅក្នុងពេលឆាប់ៗនេះ សូមអរគុណសម្រាប់ការតាមដាន Flash News on Drachien